យុតិធម៌ខ្ញុំបានសូមគោរពសម្ដេចអគ្គមហាគមេចក្រីហេងសុវណ្ណប្រធានរដ្ឋសភាជាតិរបស់ពុទ្ធសូមគោរពអាចារ្យបណ្ឌិតមុនលអនុប្រធានទី2នៃរដ្ឋសភាសូមគោរពសម្ដេចអាចារ្យបណ្ឌិតទី2សមាជិកសមាជិកានៃរដ្ឋសភាស្តីពីការអនុម័តធ្វើតាមលិខិតព្រមព្រៀងនៃរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជារដ្ឋាភិបាលនៃសាធារណរដ្ឋបេឡារុសស្តីពីការជំរុញនៃការការពារទៅវិញទៅមកនៃវិនិយោគជួយពង្រឹងប្រសិទ្ធភាពដើម្បីពិភាក្សាអនុម័ត1អំពីនីតិវិធីនៃការផលិតស្តីពីច្បាប់នេះត្រូវបានសម្រាប់អគ្គមហាសេនា